Ba. ចំនួនចាប់ផ្ដើមបង្កមហន្តរាយដល់កម្ពុជាហើយសូមប្រុងប្រយ័ត្នក្រោយកិច្ចផុតពីគ្រោះមហន្តរាយដោយទឹកចំនួនក្រោយព្យុះទី12ឈ្មោះយ៉ាជីនិងព្យុះទី13ឈ្មោះប៊ីប៊ីនកាការមកដល់នៃព្យុះទី14ឈ្មោះពូឡាសានបានធ្វើឲ្យវិបត្តិទឹកចំនួនកំពុងតែកើតមាននៅកម្ពុជាបណ្ដាហើយនៅពេលនេះខណៈដែលព្យុះដែលនៅសល់មានរហូតដល់11ទៅ13ព្យុះទៀតឯណោះនៅក្នុងមួយឆ្នាំកម្ពុជាអាចទទួលរងនៅឥទ្ធិពលពីព្យុះ25ព្យុះទៅ27ព្យុះក្រោយឥទ្ធិពលនៃព្យុះទាំងនេះទោះបីជាកម្ពុជាមិនដែលទទួលរងផ្ទាល់នៃព្យុះទាំងនេះក៏ដោយក៏បាតុភូតនិងគ្រោះធម្មជាតិដូចជាទឹកជំនន់រន្ទះបាញ់និងខ្យល់កន្ត្រាក់ក៏ធ្លាប់បានកើតមានជាបន្តបន្ទាប់រួចមកហើយក្រោយឥទ្ធិពលនៃព្យុះពូឡាសានភ្លៀងធ្លាក់ខ្លាំងនៅបណ្ដាខេត្តមួយចំនួនដូចជានៅខេត្តកំពង់ស្ពឺខេត្តព្រះសីហនុខេត្តកោះចេះគឺបានបង្កឲ្យមានគ្រោះទឹកចំនួនបណ្ដាតាមសេចក្តីរាយការណ៍បឋមព្រឹកថ្ងៃទី18ខែកញ្ញាឆ្នាំ2024គ្រោះធម្មជាតិទឹកចំនួនបានពន្លិចផ្នែកខ្លះនៃខេត្តព្រះសីហនុហើយសូម្បីតែកំណត់ផ្លូវលបឿនលឿនភ្នំពេញខេត្តព្រះសីហនុចន្លោះគីឡូម៉ែត្រលេខ168 169ស្ថិតនៅភូមិមួយឃុំទំនប់ដលកស្រុកស្ទឹងហាយខេត្តព្រះសីហនុមានករណីទឹកហូរកាត់ផ្លូវខណៈភ្លៀងកំពុងធ្លាក់ខ្លាំងរហូតដល់អាជ្ញាធរស្នើឲ្យមានការបង្កើនការប្រុងប្រយ័ត្នឲ្យបានខ្ពស់បំផុតនៅពេលធ្វើដំណើរដោយឡែកនៅឯភូមិសាស្ត្រភូមិអញ្ចាញឃុំដាស្រុកចិត្តបរិខេត្តកោះចេះក៏មានសេចក្តីរាយការណ៍បានរងនៅគ្រោះទឹកចំនួនជន់លិចមួយផ្នែកផងដែរនៅថ្ងៃទី18ខែកញ្ញាឆ្នាំ2024នេះក្រសួងធនធានទឹកនិងអូតូនយមក៏បានលើកទឹកចិត្តឲ្យពលរដ្ឋនិងអ្នកដែលពាក់ព័ន្ធលើកកម្ពស់ការប្រុងប្រយ័ត្នបន្តទៀតចាប់ពីថ្ងៃទី18ដល់ថ្ងៃទី23ខែកញ្ញាដោយសារកម្ពុជានឹងទទួលរងនៅឥទ្ធិពលពីប្រព័ន្ធវិសម្ពាធដែលស្ថិតនៅសមុទ្រចិនខាងត្បូងហើយនឹងធ្វើដំណើរឆ្ពោះទៅកាន់តំបន់ឆ្នេរសមុទ្រភាគកណ្តាលនៃប្រទេសវៀតណាមនិងភាគកណ្តាលនៃអាងទន្លេមេគង្គប្រព័ន្ធវិសម្ពាធនេះនឹងរបត់ខ្យល់មូសុងនៃរដីមានឥទ្ធិពលខ្លាំងលើកម្ពុជាអាចឲ្យមានភ្លៀងធ្លាក់ទូលំទូលាយចាប់ពីតំបន់វាលទំនាបពងរៀបដល់តំបន់មាត់សមុទ្រជុំវិញស្ថានភាពដ៏ប្រឈមនេះសម្ដេច
ធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជានៅព្រឹកព្រលឹមថ្ងៃទី18ខែកញ្ញាឆ្នាំ2024នេះបានចេញនៅសារសម្លេងពិសេសមួយដោយបានណែនាំដល់បណ្ដាថ្នាក់ដឹកនាំក្រសួងស្ថាប័ននិងអភិបាលរាជធានីខេត្តនិងកងកម្លាំងប្រដាប់អាវុធទាំងអស់ដើម្បីត្រៀមលក្ខណៈសម្រាប់អន្តរាគមន៍ជួយសង្គ្រោះប្រជាពលរដ្ឋក្នុងករណីគ្រោះទឹកជំនន់កើតមានជាយថាហេតុតាមរយៈសារសម្លេងនេះសម្ដេចធិបតីបានមានប្រសាសន៍ថាដោយសារតែឥទ្ធិពលព្យុះបានធ្វើឲ្យមានភ្លៀងធ្លាក់ច្រើនជាបន្តបន្ទាប់បង្កការលិចលង់នៅតាមបណ្ដាលប្រទេសជិតខាងកម្ពុជាអាស្រ័យហេតុនេះសូមឲ្យលោកស្រីអភិបាលរាជធានីខេត្តទាំងអស់បង្កើនការយកចិត្តទុកដាក់ប្រុងប្រយ័ត្នខ្ពស់តាមដានឲ្យជាប់និងដោះស្រាយឲ្យទាន់ពេលវេលាក្នុងករណីដែលមានទឹកចំនួនក្នុងភូមិសាស្ត្រទទួលខុសត្រូវរបស់ខ្លួនជាពិសេសយកចិត្តទុកដាក់ទៅលើការជួយសង្គ្រោះអាយុជីវិតនិងទ្រព្យសម្បត្តិរបស់ប្រជាពលរដ្ឋសម្ដេចធិបតីបានចេញបទបញ្ជាដល់កងកម្លាំងប្រដាប់អាវុធធ្វើអន្តរាគមន៍ក្នុងការចាំបាច់ហើយប្រាប់ទៅគណៈកម្មាធិការជាតិគ្រប់គ្រងគ្រោះមហន្តរាយបន្តតាមដានឲ្យជាប់សម្រុបសម្រួលជាមួយអ្នកពាក់ព័ន្ធក៏ដូចជាចាត់វិធានការសម្រុបសម្រួលត្រៀមកម្លាំងមជ្ឈបាយអន្តរាគមន៍សង្គ្រោះបន្ថែមសម្ដេចធិបតីបានណែនាំឲ្យរដ្ឋមន្ត្រីក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុក៏ដូចជាស្ថាប័នពាក់ព័ន្ធត្រូវត្រៀមនៅស្បៀងនិងសម្ភារៈបរិក្ខារចាំបាច់ដែលត្រូវបញ្ចេញទៅឲ្យប្រជាពលរដ្ឋរងគ្រោះដោយសារទឹកជំនន់ក្នុងករណីមានការស្នើសុំពីរាជធានីខេត្តក្រសួងធនធានទឹកនិងអូតូនយមត្រូវតាមដានជាប់ជាប្រចាំនៃការវិវត្តនៃកម្ពស់ទឹកនិងធ្វើការសហការជាមួយស្ថាប័នពាក់ព័ន្ធរដ្ឋបាលរាជធានីខេត្តដើម្បីអន្តរាគមន៍ឲ្យបានទាន់ពេលវេលាក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទត្រូវត្រៀមស្រូវពូជនិងសម្ភារៈចាំបាច់នានាក្នុងករណីដែលមានផលប៉ះពាល់ធំដែលបង្កឲ្យមានផលប៉ះពាល់ដល់ដំណាំរបស់ប្រជាពលរដ្ឋចាំបាច់ត្រូវជួយស្ដារឡើងវិញគុំលេងសើចជុះនឹងទឹកចំនួននៅវៀតណាមបានសម្លាប់មនុស្សនិងបាត់ខ្លួនសរុប29នាក់របួស1922នាក់និងបំផ្លាញសេដ្ឋកិច្ចលើសពី 1.6 លានដុល្លារនៅថៃឯណោះស្លាប់មនុស្ស42នាក់ខូចខាតសេដ្ឋកិច្ចអស់ប្រមាណជាង27លានបាតឬ811.9 លានដុល្លារនៅមីយ៉ាន់ម៉ាមានសេចក្តីរាយការណ៍ថាស្លាប់មនុស្សប្រមាណជាង100នាក់ហើយនៅឡាវមាន4នាក់ក្រៅពីនោះនៅហ្វីលីពីនឯណោះវិញស្លាប់និងបាត់ខ្លួនប្រមាណជាង